នេះច្រើនពលញាតិយើងពុទ្ធបរិស័ទនេះគឺរៀបចំសសរខ្លាញ់វត្តអលកងជើងយើងបាទហើយបានចាប់ដើមហើយហើយបានលើកឡើងតម្រង់នៅតែលៀបខ្លាញ់បាទអឺយោម៉ៃអឺកត្រកយកមកចងបកគោលនេះកខ្សែរូតឡើងលើទៅកត្រកអឺរូតហើយចងខ្សែភ្លើងមកកត្រកហ្នឹងហើយនេះយកមកបងបងនេះបកគោលភ្លើងហ្នឹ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 ងអឺណ៎ណ៎ណ៎រូតឡើងលើកត្រករូតឲ្យផុតកត្រករូតដល់លើស្ទើស្រែស្រែហើយអមើលមើលអឺណ៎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 បាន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 អរេត្រូវឲ្យចង់ចង់បកគោលមកអើគួយគួយហ្នឹងហើយគួយអោគួយជាប់